រិយមិត្តទូទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទ្រទោ Fresh News សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងស្រ័យសក្កណែបានសម្ដែងការហួចចិត្តចំពោះរោងភាពយន្តមួយដែលហ៊ានលើកថ្ងៃចាក់បញ្ចាំងភាពយន្តខ្មែរដែលបានដាក់ចាក់បញ្ចាំងភាពយន្តថៃចំនួនវិញនៅប៉ុន្មាននាទីមុននេះតារាសម្ដែងស្រីសំបរស្រ្អែមអ្នកនាងស្រ័យសក្កណាបានសម្ដែងប្រតិកម្មក៏ដូចជាសម្ដែងការហួចចិត្តនៅលើបណ្ដាញសង្គមរបស់ខ្លួនទៅលើរោងភាពយន្តក្នុងប្រទេសកម្ពុជាខណៈដែលរោងភាពយន្តបានធ្វើការផ្អាកដាក់បញ្ចាំងភាពយន្តខ្មែររឿងបិសាចគំនូដែលខាងផលិតកម្មខំផ្សព្វផ្សាយថានឹងដាក់បញ្ចាំងនៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2018នេះតែខាងរោងភាពយន្តបែរជាលើកថ្ងៃបញ្ចាំងដោយយកភាពយន្តថៃមកដាក់បញ្ចាំងចំនួនវិញដែលមូលហេតុនេះធ្វើឲ្យនាងស្រ័យសក្កណាបានលើកឡើងថាហាក់ដូចជាមើងងាយនឹងមិនអោយតម្លៃភាពយន្តខ្មែរដែលជាជាតិសាសរបស់ខ្លួនតែបែរជាទៅលើកដំកើងភាពយន្តបរទេសចំនួនវិញដោយយោងទៅតាមគណនី Facebook របស់តារាសម្ដែងកូនមួយអ្នកនាងស្រ័យសក្កណាបានសម្ដែងការហួសចិត្តយ៉ាងដូចនេះថាឬហើយហួសចិត្តនេះហើយគឺជាខ្មែរមិនអោយតម្លៃខ្មែរខ្មែរមើងងាយខ្មែរហើយខាងផលិតកម្មខំផ្សាយថានឹងដាក់បញ្ចាំងរឿងបិសាចគំនូនៅថ្ងៃទី1ខែវិច្ឆិកានេះហើយតែបែរជាខាងរោងកុនឲ្យលើកថ្ងៃបញ្ចាំងទៅវិញហើយមូលហេតុខាងរោងកុនគឺត្រូវយកថ្ងៃនឹងបញ្ចាំងរឿងថៃវិញចង់សាច់ណាខ្ញុំមូលហេតុនេះដូចជាមើងងាយភាពយន្តខ្មែរពេកហើយជួយផ្ដោះហេតុផលណាឲ្យល្អជាងនឹងបានទេខ្ញុំនិយាយនេះមិនមែនខ្ញុំស្អប់ខ្ពើមភាពយន្តគេទេតែខ្ញុំនិយាយនេះនៅក្នុងនាមខ្ញុំជាតួកុនខ្មែរមួយរូបឲ្យតែបែបនេះតើផលិតករមានកម្លាំងចិត្តឯណាទៅផលិតទៀតតារាសម្ដែងស្រ័យសក្កណាត្រូវបានគេដឹងថាទោះបីជានាងបានឃ្លាតឆ្ងាយពីប្រទេសកំណើតទៅរស់នៅជាមួយស្វាមីឯនីសមុទ្រនៃទឹកដីមហាសេដ្ឋកិច្ចសហរដ្ឋអាមេរិកក្តីប៉ុន្តែនាងនៅតែមានវត្តមានសម្ដែងភាពយន្តខ្មែររាល់ពេលដែលនាងមកដល់ប្រទេសកំណើតរបស់ខ្លួនម្ដងៗពោលគឺផលិតករនៅតែត្រូវការនាងសម្ដែងនៅក្នុងភាពយន្តរបស់ខ្លួនជាចាំបាច់ជាមួយគ្នានេះក្រៅពីការងារសិល្បៈដែលនៅតែបន្តមានអត់ដាច់នៅក្នុងប្រទេសងាកមកមើលការងារជំនួញរកស៊ីក៏តារាសម្ដែងស្រ័យសក្កណាបានបន្សល់ទុកជាច្រើននៅក្នុងនោះមានដូចជាហាងអាហារនិងហាងកែសម្ផស្សដែលបានទុកឲ្យម្ដាយរបស់នាងជាអ្នកមើលការខុសត្រូវផងដែរ